រឿងទៀតរឿងទៀតចូលរឿងទី2ញាតិញោមឈ្មោះរឿងនឹងឈ្មោះថាវណ្ណបថជាដកវណ្ណវណជាងណដាក់ស្រអូហើយបថបធវណ្ណបថជាដកនេះទី2រឿងរ៉ាវព្រះអង្គប្ររពចំពោះភិក្ខុមួយអង្គនឹងលោកមានសេចក្តីជាយាមប៉ុន្តែក្រោយមកលះបង់សេចក្តីជាយាមបានតិចពេកបានឮថាកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងក្រុងសាវត្ថីមានកុលបុត្រអ្នកនគរសាវត្ថីម្នាក់បានទៅកាន់វត្តចេតពនទៅដល់នឹងស្ដាប់ធម៌ក្នុងសំណាក់របស់ព្រះសម្មាសម្ពុទ្ធក៏មានចិត្តជ្រះថ្លាឃើញទោសនៅក្នុងកាមហើយក៏ឃើញនៅអានិសង្ឃក្នុងការចេញចាកកាមហើយក៏ទៅបួសទៅសុំញាតិមិត្តនឹងទៅបួសទៅក្រោយមកបានឧបសម្បទាបាន5ឆ្នាំ5ភាសារៀនមេត្តាសិក្សារៀនសូត្រនៅក្នុងវិបស្សនាទទួលយកនៅកម្មដ្ឋានតាមដែលការចូលចិត្តរបស់ខ្លួនអំពីសំណាក់របស់ព្រះសម្មាសម្ពុទ្ធវិខោដែលមុននឹងចេញពីឧបជាត្រូវនៅជាមួយនឹងឧបជាយ៉ាងតិច5ឆ្នាំនឹងសម្រាប់វិខោដែលឆ្លៀសផងហើយវិខោដែលមិនឆ្លៀសនោះគឺនៅត្រូវនៅជាមួយនឹងឧបជាយូរណាស់ហើយនឹងអញ្ចឹងទៅលោកក៏បានកម្មដ្ឋានទៅក៏ចូលទៅកាន់ព្រៃមួយចាំភាសាខោសម័យដើមពេលចិត្តចូលសាលោកដើររកកន្លែងចាំភាសាទៅរៀនកម្មដ្ឋាន2សណៈរបស់ព្រះសម្មាសម្ពុទ្ធក្តី2ឧបជាក្តីនឹងចូលទៅព្រៃទៅនៅនឹងអស់3ខែខំប្រឹងចម្រើនកម្មដ្ឋានទាំងថ្ងៃទាំងយប់ប្រឹងយ៉ាងម៉េចក៏ដោយសំបីទៅពន្លឺបន្តិចក៏អត់មានដែរងឹតឈឹងអត់តាំងចាំទៅភិក្ខុនឹងគិតថាមកទៅអញជាតិនឹងតែបានមគ្គផលគេទេក្នុងបណ្ដាបុគ្គល4ពួកអញនឹងប្រហែលជាបតៈបរមៈបុគ្គលហើយណាវាមានអុខៈដេតញ្ញូបុគ្គលនោះគេស្ដាប់ភ្លាមបានសម្រេចមគ្គផលភ្លាមហើយនៃយៈបុគ្គលគឺប្រឹងស្ដាប់ហើយសិក្សារៀនសូត្រដោយអាប់ដោយន័យទៅទៀតមិនបានត្រាស់ដឹងហើយដល់ទៅបតៈបរមៈបុគ្គលបតៈបរមៈបុគ្គលហ្នឹងគឺស្ដាប់អមិច្ចរៀនអមិច្ចក៏មិនបានសម្រេចដែរអាហ្នឹងយើងដឹងទីម៉ានហ្នឹងយើងអញ្ចឹងទៅវាខុសអង្គហ្នឹងលោកគិតថាលោកហ្នឹងប្រហែលជាបតៈបរមៈបុគ្គលហើយបានជាដាប់អមិច្ចរៀនអមិច្ចប្រព្រឹត្តបដិបត្តិយ៉ាងម៉េចក៏អត់បានសម្រេចអញ្ចឹងក៏នឹកឃើញថាទៅនៅព្រៃឬអីទេមកទៅមគ្គផលហ្នឹងវាអត់មានសម្រាប់ខ្ញុំទេមកទៅជាតិនេះអញ្ចឹងអាត្មាអញមានតែទៅកាន់សំណាក់របស់ព្រះសាស្តាសម្លឹងមើលព្រះរូបដែលល្អរបស់ព្រះអង្គហើយស្ដាប់ធម្មទេសនាដ៏ពិរោះរបស់ព្រះអង្គល្អជាង
ចឹងឈប់នៅក្នុងព្រៃនឹងហើយទៅនៅវត្តចេតពនមហាវិហារវិញទៅក្នុងការនោះភិក្ខុទាំងឡាយដែលជាសម្លាញ់របស់លោកនឹងក៏បានពោលពោលនឹងភិក្ខុនោះថាណេអវសោលោករៀនកម្មដ្ឋានក្នុងសំណាក់របស់ព្រះសាស្តាហើយទៅជាមានបំណងនឹងលះបង់នៅវកម្មដ្ឋាននោះហើយទៅនៅជាលោកច្រឡំជាបោកច្បល់ត្រេកអររីករាយចំពោះការនៅរួមនោះមិនមែនជាកិច្ចដែលនាំឲ្យរួចផុតចាក់ទុកទេលោកជាអ្នកមិនមានបដិសន្ធិទៀតទេឬមែនទេថានៅព្រៃហើយបែរជាទៅនៅស្រុកវិញវាមិនល្អឬក៏ថាលោកនឹងបានសម្រេចមគ្គផលហើយបានជាទៅនៅស្រុកវិញនឹងទៅនៅច្បុកច្បាល់វិញនឹងបានភិក្ខុនឹងថាទេអវសោខ្ញុំអត់ទៅមានបានមគ្គផលអីបន្តិចទេហើយខ្ញុំនឹងជាអភិបកុលហើយក៏មិនដឹងអញ្ចឹងខ្ញុំជប់ហើយខ្ញុំអស់កម្លាំងចិត្តហើយត្រឡប់ទៅស្រុកវិញហើយទៅវត្តចេតពនវិញបានភិក្ខុទាំងឡាយពោលថាណេអវសោលោកបួសក្នុងសាសនារបស់ព្រះសម្ពុទ្ធដែលមានសេចក្តីជាយាមដ៏ខ្លាំងក្លាហើយលះបង់សេចក្តីជាយាមធ្វើវត្ថុដែលមិនមែនហេតុមិនសមគួរសោះឡើយមកពួកយើងនឹងបង្ហាញលោកចំពោះព្រះមានព្រះភាកណែចំពោះព្រះអង្គភិក្ខុទាំងនោះក៏នាំភិក្ខុនោះទៅកាន់សំណាក់របស់ព្រះសម្មាសម្ពុទ្ធក៏នាំទៅកាន់សំណាក់របស់ព្រះអង្គតែក្នុងការនោះព្រះសាស្តាព្រះសម្មាសម្ពុទ្ធក៏ទ្រង់ឃើញភិក្ខុនោះហើយក៏បានត្រាស់ថាមនីភិក្ខុទាំងឡាយអ្នកនាំភិក្ខុមិនប្រាថ្នានឹងមកធ្វើអីភិក្ខុនឹងអត់ប្រាថ្នាអីដើម្បីនឹងជាយាមប្រព្រឹត្តបដិបត្តិធម៌នឹងយកមកធ្វើអីបានភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធព្រះអង្គដល់ចម្បានភិក្ខុនេះបួសក្នុងសាសនាដែលជាគ្រឿងនាំចេញចាក់ទុកមានសភាពបែបនេះមិនអាចធ្វើសមណធម៌ហើយលះបង់សេចក្តីព្យាយាមទូលព្រះអង្គចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ត្រាស់សួរថាមនីលភិក្ខុឬថាអ្នកលះបង់សេចក្តីព្យាយាមពិតមែនឬភិក្ខុនោះក៏ក្រាបទូលថាបកករណាព្រះអង្គព្រះបរមសាស្តាក៏បានត្រាស់ថាមនីលភិក្ខុអ្នកបួសក្នុងសាសនាដែលមានដែលជាគ្រឿងនាំចេញចាក់ទុកមានសភាពបែបនេះហេតុអ្វីមិនឲ្យគេស្គាល់ខ្លួនយ៉ាងនេះថាជាអ្នកប្រាថ្នាតែក្តីជាអ្នកសន្តោសក្តីជាអ្នកស្ងប់ស្ងាត់ក្តីជាអ្នកប្រាថ្នាប្រពន្ធនៅសេចក្តីជាយាមក្តីមែនទេមកបួសក្នុងសាសនានេះគួរតែគេស្គាល់ថាយើងហ្នឹងភិក្ខុអង្គហ្នឹងជាអ្នកប្រាថ្នាតិចណោះអស្ចារ្យណាស់ណោះភិក្ខុអង្គហ្នឹងមានសេចក្តីសន្តោសណោះភិក្ខុអង្គនោះមានសេចក្តីត្រេកអររីករាយដោយសេចក្តីស្ងប់ស្ងាត់ណោះភិក្ខុអង្គនោះមានសេចក្តីព្យាយាមណោះហើយហេតុអីបានជាអ្នកមិនព្យាយាមបែបហ្នឹងបែរទៅជាគេឲ្យគេដឹងថាទៅជាអ្នកលះបង់សេចក្តីព្យាយាមទៅវិញគួរខ្មាស់គេណាស់គេលើពេញវត្តពេញអារាមគេថាភិក្ខុនឹងលះបង់សេចក្តីជាយាមបានព្រះអង្គត្រាស់ថាក្នុងកាលមុនអ្នកជាបុគ្គលព្យាយាមពិតមែនឬអ្នកឯងពីមុនជាអ្នកព្យាយាមពិតមែនឬ
កាលដែលរទេះ500ទៅកាន់ផ្លូវកន្តារៈដែលមានខ្សាច់វាល្វឹងល្វើយពួកមនុស្សនិងគោបានទឹកនិងបានសេចក្តីសុខព្រោះការព្យាយាមរបស់អ្នកនេះអាស្រ័យការព្យាយាមរបស់អ្នកតែម្នាក់ប៉ុណ្ណោះដែលអាចធ្វើឲ្យគេបានរស់រៀនមានជីវិតមានទឹកផឹកមានអាហារបរិភោគហេតុអីបានជាអ្នកក្នុងការឥឡូវនេះលះបង់សេចក្តីព្យាយាមដូច្នេះព្រះអង្គប្រាប់ថាពីមុនឯងព្យាយាមសម្បើមកជួយគេបានមិនចេះតិចអ្នកណាទាំងគោទាំងមនុស្សរស់ដោយសារអ្នកដែលការព្យាយាមរបស់អ្នកហើយចុះឥឡូវនេះមិនក៏អ្នកលះបង់សេចក្តីព្យាយាមអញ្ចឹងបានព្រះអង្គក៏នៅស្ងៀមទៅពិខុទាំងឡាយក៏ហ្វាញ់គុំព្រះអង្គសួរព្រះអង្គហើយរឿងលះបង់សេចក្តីព្យាយាមក្នុងបច្ចុប្បន្ននេះខ្ញុំព្រះអង្គដឹងក៏ប៉ុន្តែអាណាអតីតនឹងខ្ញុំព្រះអង្គអត់ដឹងទេដឹងព្យាយាមអាម៉េចគូនឹងអាម៉េចទឹកនឹងវាយ៉ាងម៉េចផ្លូវកន្តារៈឆ្ងាយព្រោះខ្សាច់នឹងវាយ៉ាងម៉េចខ្ញុំព្រះអង្គអត់ដឹងទេបើប៉ិតព្រះអង្គដល់ចម្រើនសូមព្រះអង្គត្រាស់នៅហេតុនោះដល់ខ្ញុំព្រះអង្គទាំងឡាយចុះទិវរតនីព្រះអង្គចឹងបានតែមានពាក្យព្រះអង្គក៏ត្រង់ញាំងការកើតសតិឲ្យដល់ភិក្ខុទាំងឡាយដោយព្រះតម្រាស់ថាមនីភិក្ខុទាំងឡាយបើយ៉ាងនោះអ្នកទាំងឡាយចូលស្ដាប់ចុះហើយត្រង់បើកនៅអន្តរភពអន្តរភពភពដែលចន្លោះណាពៀងចន្លោះនឹងឲ្យប្រកាសដល់ភិក្ខុទាំងឡាយដែលព្រះអង្គត្រាស់ថាក្នុងអតីតកាលការពរាជាព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីក្នុងកាលនោះព្រះពោធិសត្វក៏បានកើតនៅក្នុងកំណើតជាអ្នកឈ្មោះរទេះទៀតមុនមួយរទេះហើយឥឡូវហ្នឹងមកឈ្មោះរទេះទៀតតកោអ្នកដឹកតំណែងណាពោធិសត្វពេញវ័យក៏ធ្វើការជួញដូរដោយរទេះទាំង500ទៅកាន់ផ្លូវកន្តារៈណាលើនឹងឆ្ងាយប្រមាណជាណា60យោឆ្ងាយដូចមុនដែរក៏ប៉ុន្តែមុនមានដើមឈើមានអីនេះអត់មកវាល្វឹងល្វើយធំហ្នឹងវាខ្សាច់នឹងធំមែនទេហើយខ្សាច់នឹងល្អិតទៅទៀតបើថាថ្ងៃរះឡើងហើយបើមិនមានមលុបជ្រោកទេគឺថាដូចល្ងើកភ្លើងចឹងខ្សាច់ហ្នឹងដើមណាស់ខ្ញុំមានដើមឈើណាអស់លិញវិលល្វឹងទៅធ្វើសឹកខ្សាច់ចឹងពពោធិសត្វហ្នឹងអាចធ្វើដំណើរដឹកតំណែងបានតែពេលយប់ឯងតែពេលយប់ទេពេលថ្ងៃគឺត្រូវសម្រាកហើយចឹងទៅពពោធិសត្វហ្នឹងក៏បានយករទេះដាក់អស់ដាក់ទឹកដាក់ប្រេងដាក់អង្ករអីពេញហើយធ្វើដំណើរពេលយប់ទៅហើយពេលដែលរនរះឡើងក៏ឲ្យរទេះហ្នឹងពាត់ជុំវិញអញ្ចឹងទៅចង5ចង5ចង់អីទៅដាំបាយដាំទឹកអីបរិភោគទៅពេលថ្ងៃហ្នឹងសម្រាប់ទៅណាចង់ដេកដេកទៅណាដេកទៅហើយបានសម្រាពេលថ្ងៃប៉ិនតែពេលយប់កាលដែលព្រះអាទិត្យអស្តង្គតទៅបរិភោគបាយហើយគឺចាប់ផ្ដើមធ្វើដំណើរហើយមើលទៅដីនឹងតិចទៅក៏ចេញដំណើរទៅ
ទៅធ្វើដំណើរតាមផ្លូវខ្សាច់នឹងដូចសមុទ្រចឹងញាតិញោមខ្ញុំធ្លាប់ឃើញសមុទ្រខ្សាច់ខ្ញុំថ្ងៃណានាំទៅមើលម្ដងនៅហ្នឹងហើយនៅសាហារ៉ាហ្នឹងក៏មាននៅចិនក៏មានដែរចិនក៏មានឥណ្ឌាហ្នឹងក៏មាននៅអាហ្វ្រិកក៏មានបើនៅអូស្ត្រាលីវិញបានច្រើនក៏ធំដែរអូស្ត្រាលីអឺទឹកខ្សាច់ហើយបើនៅខាងអាហ្វ្រិកនៅជានៅអេស៊ីបនៅជានៅខាងភិជានៅអាហ្វ្រិកនោះសតទឹកខ្សាច់ច្រើនណាស់គេប៉ុន្តែគេសបោដងប្រេងបោចឹងទៅក៏ធ្វើដំណើរដូចជាដើរកាត់សមុទ្រខ្សាច់អញ្ចឹងតែធ្វើដំណើរពេលយប់ព្រះពោធិសត្វនឹងឲ្យមានអ្នកនាំផ្លូវម្នាក់ហើយរបៀបនៃការមើលផ្លូវរបស់គេនឹងគឺមើលតាមផ្កាយយប់ឡើងគេមើលផ្កាយហ្នឹងទៅថាកាយណាទៅទិសណាទៅដើរទិសហ្នឹងទៅទៅកាន់ទិសផ្កាយហ្នឹងទៅគោចររបស់ផ្កាយអញ្ចឹងណាអញ្ចឹងក៏នាំគ្នាធ្វើដំណើរទៅដើរទៅដើរទៅខន់តែភ្លឺឡើងបាន59យោជន៍ទៅណាណាដល់ដល់មកយប់យប់ហើយបោទៅអញ្ចឹងគាត់ថាអូនសល់តែមកយោជទៀតដល់អូនេះសបាយអញ្ចឹងណាអញ្ចឹងទៅគាត់ងំគ្នាដាំបាយដាំទឹកមិនតាន់ផត់ខ្សាច់ទេប៉ុន្តែនៅមកយោជទៀតដាំបាយដាំទឹកពុះអស់អូបើមរៀបចំអីអញ្ចឹងទៅដេអញ្ចឹងទៅហើយដល់ទៅពេលយប់ឡើងចេញដំណើរទៀតណាចេញដំណើរទៀតអស់លេងទឹកអស់ហើយចាក់ទឹកចោលអស់ហើយណាណាអស់ក៏វត្តចោលដែរវានៅតែមកយោយទៀតមកផ្លែដល់ណាផត់តែបន្តិចដល់ទៀតអ្នកស្រុកហើយចាក់ទឹកចោលចាក់អីចោលអស់លេងចេះយប់ហើយណោចេញដំណើរចេញដំណើរពេលយប់ចេញទៅអ្នកនាំផ្លូវនឹងវាអត់ដេកមកយប់ហើយសិលមិនញោតែអញ្ចឹងទៅងុយដេកមើលផ្កាយមើលមើលទុនភ្នែកទុនលក់លើអទេសហ្នឹងឯងហើយគោនឹកផ្ទះមិនអញ្ចឹងមានអីគោបត់មកវិញម៉ាយមានបានដឹងណាមកយប់ទល់ភ្លឺគោដើរមកក្រោយទាំងអស់វាតាមកមេហ្នឹងបត់មកវិញមកជុំហ្នឹងទៅបោកបោកឲ្យភ្លឺឡើងមកដល់កន្លែងចាស់អាកន្លែងចាស់ផ្ដើមពីថ្ងៃមុនអោះលេងប្រាប់គាត់ថាភ្លឺឡើងនឹកអឺអ្នកនាំផ្លូវហ្នឹងគាត់ថាថ្ងៃរះពុតភ្ញាក់សើងម៉ើងមើលទៅអោះខុសផ្លូវហើយខុសផ្លូវហើយហើយខុសហ្មងខុសហើយដល់មើលទៅអីអោះហ្នឹងយើងអាចចង្ឃានភ្ជួងអាពីថ្ងៃម្សិលមួយថ្ងៃក្នុងឯងនៅនឹងទាំងអស់អត់មានមកធប់ឲ្យអត់ទៅលេងហ្មងយល់មកអញ្ចឹងទៅហើយវាថ្ងៃចាប់រះហើយចឹងទៅនាំគ្នាចងអទេសចងអីពតជុំវិញអស់កម្លាំងអាលេងហ្មងនឹកសង្ឃឹមថាបន្តិចទៀតហើយបន្ទោសគ្នាមិនបើដល់លក់ទាំងអស់នឹងគ្នាហើយបន្ទោសគោមិនគោមានដឹងអីដឹងឲ្យវានឹកទាំងចឹងទៅក៏ចងរឹងចងអីដេកទៅនឹកឃើញថាមិនដឹងបានអីទេថ្ងៃកាន់តែក្តៅតិចហើយពពុរិស័តឆ្លាតពោរិស័តអស់ម៉ោងបាទហ្នឹងនៅតិចទៀតណាព
ពុរិស័ទហ្នឹងនឹកឃើញថាហេកំពតអស់សង្ឃឹមដើរមើលវាខ្សាច់ដើរចុះដើរឡើងចុះឡើងវាទៅឃើញស្មៅម្ដងហេដែលស្មៅណាមកដុះលើខ្សាច់តែឯងចឹងទេប្រកាសជាក្នុងហ្នឹងមានជាតិសើមដោយទឹកហើយហៅអ្នកទាំងអស់ហ្នឹងមកមកទាំងអស់មកជីកជីកដីហ្នឹងមើលមានទឹកអត់ប្រកាសជាមានហើយព្រោះមិញវាស្មៅដុះម្ដងចឹងងងគ្នាជីកទៅមិនចេះតិចអ្នករាប់រយរាប់ពាន់អ្នកជីកជីកទឹកបានជ្រៅប្រមាណជា30ម៉ែត្រចុះកាយខ្សាច់ហ្មងស្រត់តែខ្សាច់ហ្មងអត់មានបាក់ជីកទេខ្សាច់ខ្សាច់ជីកទៅជ្រៅបាន30ម៉ែត្រជីកទៅផ្ទាំងថ្មមិនចេះតិចថ្មដាអូម៉ាទៅវាយថ្មមិនឥឡូវហ្នឹងចឹងទៅអាខំជាយាមអាថ្ងៃកាន់តែក្តៅហើយអត់ទឹកទៅទៀតជីកទៅសើថ្មទៀតផតពីខ្សាច់ថ្មហ្មងថ្មទាំងផ្ទាំងហ្មងចឹងទៅនោះអស់កលាំងអាលេងបដាយអស់អាលេងអ្នកខ្លះទៅដេករងចាំងាប់បដាយអត់ចឹងចឹងទៅស្រាប់តែពពុយសัตว์มันអស់ចិត្តទេលោតចុះទៅក្នុងនឹងចុះទៅទៅដេកស្ដាប់ដេកស្ដាប់អាផ្ទាំងថ្មហ្នឹងដល់ស្ដាប់ទៅទឹកគឹកគឹកក្នុងហ្នឹងលាន់ទឹកគ្រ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 ឹកក្នុងហ្នឹងបានទៅប្រាប់បរោះម្នាក់ហ្នឹងវាទងធំជាងគេបរោះហ្នឹងថាអ្នកឯងព្យាយាមទៅបើវាយមិនបែកថ្មនេះទេគឺយើងងាប់ទាំងអស់គ្នាហើយចំពោះកណ្ដាដៃស្បែងមកបែកអាធំនំម៉ោសំពងតឯងហ្មងណាគេដេកមិនដេកគាត់នឹងប្រឯងហ្មងតស៊ូពឹងទៅពឹងទៅពឹងលឺតឯងក្នុងក្នុងដៅហ្នឹងឯងពឹងពឹងពើមានអីបែកមែនតាបែកភូសទៅទឹកប្រពន្ធដើមថ្នោតបាញ់មកមកទឹកឲ្យថ្លាយងបាញ់លាយពីថ្មនឹងមកនាំគ្នាងងូតតែហ្នឹងអស់មានដេកអីទៀតបានទឹកនឹងមកបរិភពអូងូតទឹកសម្បើមណាណៃអាងូតទឹកណាគោនឹងក៏បានផឹកទៅដាំបាយដាំទឹកអីណាហើយក៏នាំគ្នាដាំបាយដាំទឹកព្រឹកឡើងដេកហើយល្ងាចឡើងក៏នាំគ្នាចេញដំណើរទៅដល់គោដៅទៅដល់គោដៅទៅណាហើយក៏បានលោកអីវ៉ាន់តែមុននឹងទៅហ្នឹងគេយកទុងដល់បកគោមួយប្រាប់ថាកន្លែងហ្នឹងមានទឹកណាកំឲ្យថ្ងៃក្រោយពិបាកវាយថ្មទៀតយ៉ាងទៅដាក់បកគោមួយហ្នឹងដឹងជាប់បានហ្មងព្រោះវាលវឹងលវួយខ្យល់បក់ដួលកំដាំងណាមើលញាតិយមទៅមើលមើលនៅអត់បកគោហ្នឹងណាណាណាហើយយ៉ាងទៅក៏បានទៅចប់ទៅណែចប់ទៅហើយលក់ដោចំណាញ់អីសពគ្រប់ត្រឡប់មកផ្ទះវិញទៅបានព្រះអង្គដែងដែងធរថាពួកជនមិនខ្ជិលជាអូសការជីកផែនដីត្រង់ផ្លូវខ្សាច់ឬក្នុងទីទួលបាននៅទឹកត្រង់នោះយ៉ាងណាអ្នកប្រាជ្ញបរិបូរដោយសេចក្តីជាយាមនិងកម្លាំងកាយមិនខ្ជិលច្រអូសក៏បាននៅសេចក្តីស្ងប់រងាប់នៃហឫទ័យក៏យ៉ាងនោះដែរ
្រះអង្គដែរធរអញ្ចឹងដល់ព្យាយាមទៅកុំជើយោនឹងបាននៅសេចក្តីស្ងប់ហើយសូមអនុមោទនាណាព្រះអង្គក៏ទ្រង់ប្រជុំជាតិដកប្រកាសអសច្ចប្រកាសអរិយសច្ចធម៌ទៅភិក្ខុដែលលះបង់សេចក្តីព្យាយាមហ្នឹងណាបានសម្រេចជាព្រះអរហន្តណាបានទៅជាព្រះអរហន្តនឹងហើយព្រះអង្គក៏ទ្រង់ប្រជុំជាតិដកថាអ្នកដែលបំបែកថ្មក្នុងកាលនោះបានមកជាវិខដែលលះបង់សេចក្តីជាយាមក្នុងកាលនេះបរិស័ទក្នុងសម័យនោះបានមកជាបរិស័ទក្នុងសម័យឥឡូវនេះចំណាយប្រធានឈ្មោះរទេសក្នុងកាលនោះគឺតថាគតនេះឯងសូមអនុមោទនាណាចប់មថាកថាវណ្ណុបដ្ឋជាដកទី2ទុក្ខបត្តាចណិតទុក្ខាភយាបត្តាបត្តាចនិសោកាហោនទុសាពេបេបានិណោសាទទាំងឡាយទាំងពួងសូមឲ្យជាសាបបានសេចក្តីទុំទៅតែដល់ហើយនៅភ័យសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីសោកទៅអង្គ